រឿងខ្លះកាន់តែរំពឹងកាន់តែចង់ឲ្យវាខ្លាយជាការពិតប៉ុន្តែពេលខ្លះវាមិនអាចសមបំណងជាមួយនឹងយើងរហូតនោះទេរៀនធ្វើអ្វីដែលយើងគិតថាត្រូវជួយមនុស្សដែលត្រូវការឲ្យយើងជួយដោះស្រាយបញ្ហាដែលយើងអាចជួយដោះបានប៉ុន្តែកុំរំពឹងអ្វីជាការតបស្នងឬរំពឹងថាគេនឹងធ្វើល្អដាក់យើងដូចអ្វីដែលយើងធ្លាប់ធ្វើដាក់គេព្រោះមនុស្សមានការគិតផ្សេងគ្នាការសម្រេចចិត្តក៏ផ្សេងគ្នាយើងគិតថាវាជារឿងអាត្មានិយមតែសម្រាប់គេអាចជារឿងធម្មតាកថាបានដូច្នេះគេចង់ធ្វើបែបណាវាជាសេរីភាពផ្លូវចិត្តរបស់គេប៉ុណ្ណោះហើយសម្រាប់ខ្ញុំគឺនឹងបន្តធ្វើអ្វីដែលខ្ញុំអាចធ្វើបានជួយអ្វីដែលខ្ញុំអាចជួយបានទៅតាមលទ្ធភាពនិងសមត្ថភាពរបស់ខ្ញុំហើយខ្ញុំក៏គ្មានការរំពឹងឬការតបស្នងឡើយទោះការតបស្នងនោះបកត្រឡប់មកវិញជារឿងអាត្មានិយមឬធ្វើឲ្យខ្ញុំឆ្អែតចិត្តក៏ដោយ